ក្រុមមករបបជួបទីមីចិនម៉ាបានអង្គុយជាមួយនឹងអិសរជនជាន់ខ្ពស់ដល់លេខទលោម្នាក់ឯកណបកឯកត្រូវបានបណ្ដឹងចេញពីអំណាចរបស់លោកស្រីអង្សានស៊ូជីនៅថ្ងៃអាទិត្យទី5ខែធ្នូដែលជាកិច្ចប្រជុំដ៏សំខាន់លើកដំបូងចាប់តាំងពីរដ្ឋប្រហារខេត្តកុម្ភៈយោធាបានទម្លាក់លោកស្រីអង្សានស៊ូជីនិងគណបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យចេញពីអំណាចហើយរំចាំសម្ព័ន្ធមិត្តនយោបាយជិតស្និទ្ធបំផុតជាច្រើនរបស់លោកស
បោះឆ្នោតនៅក្នុងការស្ទង់មតិកាលពីឆ្នាំមុនថាជាហេតុសម្រាប់ការផ្ដួលរលំប៉ុន្តែប្រទេសជាច្រើនកំពុងអំពាវនាវឲ្យមានការវិលត្រឡប់ទៅរកលទ្ធិប្រជាធិបតេយ្យវិញប្រមុខរដ្ឋាភិបាលជូទៀលោកមីនអូលៀងកាលពីថ្ងៃអាទិត្យបានជួបជាមួយនឹងអ្នកនយោបាយដូចជូលុងនិងជាមេដឹកនាំជិតស្និទ្ធនឹងលោកស្រីអ៊ុងសានស៊ូជីគឺលោកយូតិនអូតែក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះសុខភាពរបស់លោកបានកំពុងតែស្រុតចុះដោយសារតែអាយុចាស់និងសុខភាពមិនល្អក្រុមការងារព័ត៌មានរបស់យុធាបានប្រាប់ថាលោកមីតអូលៀងបានប្រាប់លោកយូតិនអូថាកម្ពុជាបានសុខភាពអាចត្រូវបានផ្តល់ជូនប្រសិនបើចាំបាច់ហើយមន្ទីរពេទ្យកងទ័ពរបស់គាត់នឹងជួយសម្រួលជូនដល់លោកអូលោកអូមានអាយុ94ឆ្នាំដែលជាអតីតឧត្តមសេនីយ៍កងទ័ពនិងជាសហស្ថាបនិកនៃគណៈបករបស់លោកស្រីអង្គសានស៊ូជីនេះគឺជាជំនួបរវាងយុធាមីចិនម៉ាននិងមេដឹកនាំអតីតអ្នកកាត់អំណាចនៅក្នុងរដ្ឋបាលស៊ីវមីចិនម៉ាដំបូងក្រោយពេលដែលសមាគមអន្តរជាតិដាក់សម្ពាធខ្ញុំកក់ស្រីនេះអូវីអេខ្មែរសំឡេងនៃសេចក្តីពិត